ក្នុងឱកាសបុណ្យភ្ជុំបិណ្ឌប្រពៃណីខ្មែរនាថ្ងៃទី28ខែកញ្ញាឆ្នាំ2019នេះឯកឧត្តមនាយឧត្តមសេនីយ៍កែកំយ៉ាឧបនាយករដ្ឋមន្ត្រីនិងជាប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀននិងលោកជំទាវម៉ៅម៉ាឡៃឯកឧត្តមខុសសុខាតំណាងរាជមណ្ឌលពោធិ៍សាត់ឯកឧត្តមមករាប្រធានក្រុមប្រឹក្សាខេត្តឯកឧត្តមអុកញ៉ាទុយគីប្រធានសភាពាណិជ្ជកម្មរួមជាមួយនឹងប្រតិភូបានអញ្ជើញមកកាន់វត្តលោកសាចាស់ស្ថិតក្នុងសង្កាត់រលៀបក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់ចូលរួមបាំងស្គាល់ចែកដីរួមដើម្បីឧទ្ទិសកុសលជូនដល់ញាតិកាទាំង7សន្តានដែលបានចែកឋានទៅកាន់លោកខាងមុខព្រមទាំងបច្ចុប្បន្ននិងអតីតកាលបន្ទាប់ពីនមស្ការព្រះរតនត្រ័យនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងបាំងស្គាល់ទៅតាមគន្លងព្រះពុទ្ធសាសនានៅចំពោះមុខចេតិយរួមដ៏ធំមួយនៅក្នុងបរិវេណវត្តលោកសោចាស់ដែលកសាងដោយឯកឧត្តមនាយឧត្តមសេនីយ៍កែកំយ៉ាននិងលោកជំទាវនោះរួចមកក៏បានអញ្ជើញរបាទប្រគេនទេយ្យវត្ថុដល់ព្រះសង្ឃរួមមានអង្ករ500គីឡូក្រាមទឹកក្រូច20កេសមី20កេសទឹកសុទ្ធ20កេសទឹកផ្លែឈើ5កេសនិងបរិក្ខារមួយចំនួនព្រមទាំងបច្ច័យ100លានរៀលនិងស៊ីម៉ង់200តោនដែលបច្ច័យទាំងអស់នេះមួយផ្នែករបស់អាយដាមនិងលោកជំទាវនិងមួយផ្នែកទៀតរបស់រដ្ឋបាលខេត្តសម្រាប់រួមចំណែកយកមកកសាងសាលាឆាន់ដែលមានបណ្ដោយ37ម៉ែត្រនិងទទឹង27ម៉ែត្រថ្លែងសំណេះសំណាលទៅកាន់បងប្អូនពុទ្ធបរិស័ទដែលបានអញ្ជើញមកវត្តក្នុងឱកាសបុណ្យភ្ជុំបិណ្ឌនោះអាយដាមនាយឧត្តមសេនីយ៍កែកំយ៉ានឧបនាយករដ្ឋមន្ត្រីនិងជាប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានពំនាំនៅការផ្ដាំផ្ញើនិងសាក់សួរសុខទុក្ខពីសំណាក់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាជូនចំពោះប្រជាពលរដ្ឋទូទាំងប្រទេសក៏ដោយប្រជាពលរដ្ឋទូទាំងខេត្តពោធិ៍សាត់ដោយថ្លែងជម្រាបជូនថាអ្វីៗដែលកើតមានទាំងវិស័យអាណាចក្រនិងពុទ្ធចក្ររហូតមកដល់សប្តាហ៍នេះគឺផ្ដើមចេញពីសង្គមជាតិយើងមានសុខសន្តិភាពស្ថិរភាពក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងរយៈពេល40ឆ្នាំកន្លងមកនេះសមិទ្ធផលជាច្រើនបាននឹងកំពុងតែបំរើឲ្យផលប្រយោជន៍ជាតិសាសនានិងព្រះមហាក្សត្រហេតុនេះក្នុងនាមឧបនាយករដ្ឋមន្ត្រីអាយដាមសូមអំពាវនាវដល់គ្រប់ស្ថាប័ននិងបងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវបន្តការថែរក្សាការពារជាតិសាសនានិងព្រះមហាក្សត្រនិងនៅរាល់សមិទ្ធផលនានាទាំងអស់នេះបានគង់វង្សយូរអង្វែងតាមរយៈនេះអាយដាមសូមឲ្យប្រជាពលរដ្ឋក៏ដូចបណ្ដាកងកម្លាំងប្រដាប់អាវុធត្រូវផ្ដន់ទោសចំពោះបកប្រឆាំងតែមានបំណងបំផ្លិចបំផ្លាញសន្តិភាពស្ថិរភាពនិងវិប្រហាមកលើព្រះមហាក្សត្រដែលជាទីគោរពសក្ការៈរបស់ប្រជាពលរដ្ឋខ្មែរគ្រប់រូបជាមួយគ្នានោះអាយដាមនាយឧត្តមសេនីយ៍សូមអំពាវនាវដល់ប្រជាពលរដ្ឋជាពិសេសក្មួយៗយុវជននៅឲ្យឆ្ងាយពីគ្រឿងញៀនរួមគ្នាគោរពច្បាប់ចរាចរណ៍ដើម្បីកាត់បន្ថយអត្រាគ្រោះថ្នាក់ដល់អាយុជីវិតនិងបាត់បង់សម្ភារៈជាដើមបន្ទាប់មកដើម្បីសម្ដែងនៅការនឹករលឹកដល់អ្នកភូមិដែលជាស្រុកកំណើតនោះអាយដាមនិងលោកជំទាវបានចែកជូនវត្ថុសម្រាប់កំដរដៃដល់លោកតាលោកយាយចំនួន1000នាក់ក្នុងម្នាក់ៗសរុប1និងថវិកា10000រៀលផងដែរ